សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយបន្តផ្ទាល់របស់ VOA នៅរាត្រីថ្ងៃអង្គារ ទី 13 ខែមិថុនាឆ្នាំ 2017 នេះខ្ញុំស៊ូបញ្ចិនដានិងសហការីនៃក្រុមផ្សាយជា Khmer ភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចប្រាំ លោកសេសិននឹងផ្ដល់សក្ខីកម្មនៅក្នុងសវនាការសាធារណៈនៃគណៈកម្មាធិការផ្នែកស៊ើបការណ៍សម្ងាត់របស់ប្រទេសសភាសហរដ្ឋអាមេរិកប្រសិទ្ធិអាមេរិកគ្រប់គ្រងច្បាប់ពង្រឹងទណ្ឌកម្មលើប្រទេសរុស្ស៊ីតុលាការឧទ្ធរណ៍នៃតំបន់ទី 9របស់សហរដ្ឋអាមេរិកសម្រាប់ប្រឆាំងនឹងការហាមប្រាមមិនអោយធ្វើដំណើរដោយដូណាល់ត្រាំប្រទេសប៉ាណាម៉ាងាករកចិនដោយផ្ដាច់ទំនាក់ទំនងការទូតជាមួយតៃវ៉ាន់ នៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះ យើងមានសេចក្តីរាយការណ៍អំពីតុលាការកំពូលកោះហៅអ្នកការពារបរិស្ថាននៅតំបន់អារ៉ែង ខណៈដែលសកម្មជនអង្គការមាតាធម្មជាតិរងការគំរាមកំហែងលោកអិនគុងចិត មន្ត្រីសម្រាប់សម្រួលសិទ្ធិមនុស្សរបស់អង្គការលីកាដូនៅខេត្តកោះកុង បានថ្លែងប្រាប់ VOA ថា លោកវ៉ែនវ៉នសកម្មជនការពារបរិស្ថានដែលរងការចោទប្រកាន់ នៅតែមានសេចក្តីក្លាហានក្នុងកិច្ចការពារបរិស្ថាននៅក្នុងសហគមន៍ដែលលោករស់នៅ គាត់នៅតែដឹកនាំសហគមន៍បានគាត់នៅតែចូលរួមផុសផុសក្នុងការការពារព្រៃឈើការពារតំបន់អរ៉ៃហ្នឹងណាបាទបទសម្ភាសន៍របស់ VOA ជាមួយលោកញឹកប៊ុនឆៃប្រធានគណៈបកផ្នែករួមរួមជាតិបកស្រាយពីការដកដំណែងដែលស្នើដោយលោកនាយករដ្ឋមន្ត្រី លោកអ្នកនាងបានស្ដាប់សេចក្តីរាយការណ៍និងបទសម្ភាសន៍នេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកឈឹមសុមេតនិងលោកភីសុភាដាចាសសូមអញ្ជើញលោកសុមេតជាមុនអរគុណលោករដ្ឋមន្ត្រីក្រសួងយុទ្ធសាស្ត្ររដ្ឋអាមេរិកJeff Sessions មានកំណត់នឹងផ្ដល់សក្ខីកម្មនៅក្នុងសវនាការសាធារណៈមួយនៅខាងគិននេះជាមួយពួកសមាជិកនៃគណៈកម្មាធិការមួយរបស់ប្រទេសសភាសហរដ្ឋអាមេរិក ដែលទំនងជានឹងសួរលោកអំពីការតាក់ទងរបស់លោកជាមួយឯកអគ្គរដ្ឋទូតរុស្ស៊ីនិងការតាក់ទងរបស់លោកជាមួយការដកនាយកការិយាល័យ FBI ចេញពីដំណែងសវនាការរបស់គណៈកម្មាធិការខាងការស៊ើបការណ៍សម្ងាត់នៃព្រឹទ្ធសភាសហរដ្ឋអាមេរិកជាជំហានថ្មីមួយបំផុតនៅក្នុងការស៊ើបអង្កេតជាច្រើនដែលកំពុងមានធ្វើអំពីការជិតជែករបស់រុស្ស៊ីក្នុងការបោះឆ្នោតប្រធានាធិបតីសហរដ្ឋអាមេរិក កាលពីឆ្នាំទៅមិញលោកសេសិនបានសូមដកខ្លួនលោកចេញពីការស៊ើបអង្កេតរបស់FBI កាលពីខែមីនានៅក្រោយទទួលស្គាល់ថាលោកបាននិយាយពីរដងជាមួយឯកអគ្គរដ្ឋទូតរុស្ស៊ីសេហ្គេគីលយ៉ាស់កាលពីខែមុនកាលពីប្រមាណខែមុនការបោះឆ្នោតកាលពីខែវិច្ឆិកានៅក្នុងសវនាការសម្រាប់ លោកសេសិនបានយល់ថាលោកមិនបានជួបជាមួយជនជាតិរុស្ស៊ីណាម្នាក់ទេនៅពេលធ្វើការឃោសនាបោះឆ្នោតគុសុងយុទ្ធធរអាមេរិកបានយល់ថាការសន្ទនាគ្នាទាំងនេះជាផ្នែកមួយនៃការងាររបស់លោកសេសិនក្នុងឋានៈលោកជាសមាជិកព្រឹទ្ធសភាសហរដ្ឋអាមេរិកសក្ខីកម្មរបស់លោកសេសិនមានឡើងតិចជាងមួយសប្តាហ៍ក្រោយពីលោកជេមស៍ខូមីនាយកFBIត្រូវដកចេញពីតំណែងបានមានប្រសាសន៍នៅក្នុងការចេញបង្ហាញខ្លួនរបស់លោកផ្ទាល់នៅចំពោះមុខគណៈកម្មាធិការខ
ក្រុមសមាជិកព្រឹទ្ធសភាសហរដ្ឋអាមេរិកកាលពីថ្ងៃច័ន្ទម្សិលមិញបានឯកភាពគ្នាលើច្បាប់ពង្រឹងការដាក់ទណ្ឌកម្មប្រឆាំងនឹងប្រទេសរុស្ស៊ីដែលក្នុងនោះមានផ្នែកមួយដែលតម្រូវឲ្យសភាធ្វើការពិនិត្យឡើងវិញប្រសិនបើសេតវិមានមានការសម្រួលផ្អាកឬក៏បញ្ឈប់នឹងការដាក់ទណ្ឌកម្មដែលកំពុងតែអនុវត្តការឯកភាពគ្នារវាងគណៈបកទាំងពីរនៅក្នុងសភានេះបានធ្វើឡើងនៅក្នុងទម្រង់នៃការធ្វើវិសោធនកម្មទៅលើច្បាប់កន្លងមកដែលព្រឹទ្ធសភាបានពិចារណាដើម្បីដាក់ទណ្ឌកម្មលើប្រទេសអ៊ីរ៉ង់ច្បាប់នេះត្រូវគេរំពឹងថានឹងទទួលបានការគ្រប់គ្រងខ្លាំងក្លានៅពេលដែលវាឆ្លងព្រឹទ្ធសភាហើយបន្ទាប់មកនឹងទទួលបានការអនុម័តពីរដ្ឋសភានិងចុះហត្ថលេខាដោយលោកប្រធាននៃទឹកដីដូណាល់ ត្រាំ
សេចក្តីប្រកាសរបស់មេដឹកនាំគណៈបកសាធារណរដ្ឋនិងគណៈបកប្រជាធិបតេយ្យស្ដីពីគណៈកម្មាធិការកិច្ចការធនធានគីរបស់ព្រឹទ្ធសភាបានបញ្ជាក់ថាវិសោធនកម្មច្បាប់នេះបន្ថែមការដាក់ទណ្ឌកម្មប្រឆាំងនឹងរដ្ឋាភិបាលរុស្ស៊ីដើម្បីជាការឆ្លើយតបទៅនឹងការរំលោភលើបូរណភាពដែនដីនៃប្រទេសអ៊ុយក្រែននិងតំបន់គ្រីមៀការវាប្រហារតាមអ៊ីនធឺណិតដោយមិនមានការអៀនខ្មាស់និងការជ្រៀតជ្រែកក្នុងការបោះឆ្នោតក៏ដូចជាការបន្
លរបស់ប្រទេសរុស្ស៊ីហើយនឹងដាក់ទណ្ឌកម្មថ្មីចំពោះអ្នកដែលពាក់ព័ន្ធនៅក្នុងការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរការផ្ដល់អាវុធដល់រដ្ឋាភិបាលសេរីការអនុវត្តនៅសកម្មភាពជាបាតតាមអ៊ីនធឺណិតនិងការធ្វើការជាមួយនឹងក្រុមស៊ើបការសម្ងាត់និងយោធារុស្ស៊ីអលោកអ្នកកំពុងស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយសម្លេងលេខ10របស់ VOA ពីរដ្ឋធានី Washington តុលាការសហព័ន្ធសហរដ្ឋអាមេរិកទី2បានបោះឆ្នោតរក្សាទុកការរារាំងមួយដល់ប័ណ្ណបញ្ជានីតិប្រតិបត្តិរបស់ប្រធានាធិបតី Donald Trump ដែលរឹតត្បិតការធ្វើដំណើរមកពីប្រទេស6ដែលមានប្រជារាស្ត្រភាគច្រើនជាអ្នកកាន់សាសនាអ៊ីស្លាមការពិខានច័ន្ទតុលាការឧទ្ធរនៃតំបន់ទី9របស់សហរដ្ឋអាមេរិកនៅក្នុងទីក្រុង San Francisco បានសម្រេចជាឯកច្ឆន្ទប្រឆាំងការហាមប្រាមបដិសន្ធរបស់លោកត្រឹមដោយសារហេតុផលថាប្រធានាធិបតីរូបនេះបានចាត់វិធានការហួសពីអំណាចរបស់លោកនៅពេលលោកចេញផ្សាយប័ណ្ណបញ្ជានីតិប្រតិបត្តិរបស់លោកកាលពីថ្ងៃទី2ខែមីនាគណៈកម្មាធិការនេះដែលមានចៅក្រម3នាក់ជាសមាជិកបាននិយាយថាទោះណាជាច្បាប់កាលពីឆ្នាំ1952ស្ដីពីអន្តរប្រវេសន៍និងសេដ្ឋកិច្ចផ្ដល់ឲ្យប្រធានាធិបតីនៅអំណាចទូលំទូលាយខាងការត្រួតត្រាពួកមនុស្សចូលមកក្នុងសហរដ្ឋអាមេរិកនឹងការពារសន្តិសុខសហរដ្ឋអាមេរិកក៏ដោយក៏ចំពោះអន្តរប្រវេសន៍ទោះណាជាសម្រាប់ប្រធានាធិបតីក៏ដោយក៏មិនមែនជាវិធានការរបស់មនុស្សតែម្នាក់ឡើយការកាត់ផ្តាច់ចំណងទាក់ទងការទូតរបស់ប្រទេសប៉ាណាម៉ាជាមួយនឹងកោះតៃវ៉ាន់កាលពីថ្ងៃច័ន្ទម្សិលមិញបានធ្វើឲ្យការប្រឆាំងរបស់តៃវ៉ាន់ជាមួយនឹងប្រទេសចិនកាន់តែតឹងតែងជាងមុនដែលគ្មានសញ្ញាណាមួយបញ្ជាក់ថារដ្ឋាភិបាលតៃវ៉ាន់អាចបំពេញតម្រូវការរយៈពេលវែងរបស់រដ្ឋាភិបាលចិននោះទេប្រធានាធិបតីប្រទេសប៉ាណាម៉ាលោកហ្វាន់កាឡូសវ៉ារីឡាបានប្រកាសថាប្រទេសរបស់លោកដែលជាប្រទេសមានសារៈសំខាន់ផ្នែកយុទ្ធសាស្ត្រចំពោះរដ្ឋាភិបាលក្រុងប៉េកាំងអាចនឹងបង្កើតទំនាក់ទំនងជាមួយនឹងប្រទេសចិនកោះតៃវ៉ាន់បានមានប្រតិកម្មតបតវិញដោយផ្ដាច់ទំនាក់ទំនងផ្លូវការជាមួយនឹងប្រទេសប៉ាណាម៉ានិងផ្ដាច់ជំនួយគ្រប់ប្រភេទបន្ទាប់ពីប្រទេសប៉ាណាម៉ាបានទទួលស្គាល់រដ្ឋាភិបាលតៃវ៉ាន់អស់រយៈពេលជាង1សតវត្សកន្លងមកនេះរដ្ឋាភិបាលតៃវ៉ាន់ក៏បានបញ្ចេញប្រតិកម្មដាក់ប្រទេសចិនផងដែរដោយបានព្រមានចិនអំពីការបង្កឲ្យមានអារម្មណ៍មិនសប្បាយចិត្តកើតឡើងនៅកោះតៃវ៉ាន់លោកឈីវជួយចឹងអ្នកនាំពាក្យក្រុមប្រឹក្សាកិច្ចការប្រទេសចិននៃរដ្ឋាភិបាលតៃវ៉ាន់បាននិយាយថាការសង្កត់សង្កិនរបស់រដ្ឋាភិបាលចិនលើដែនអន្តរជាតិរបស់តៃវ៉ាន់ការជ្រៀតជ្រែកក្នុងការចូលរួមជាអន្តរជាតិរបស់តៃវ៉ាន់និងគោលបំណងនៃសម្ព័ន្ធមិត្តរបស់តៃវ៉ាន់ក្នុងការផ្ដាច់ទំនាក់ទំនងជាមួយតៃវ៉ាន់នៅតែមាននិងមិនងាយនឹងស្រាក់ស្រាន្តនោះទេរដ្ឋាភិបាលចិនដែលមានការគ្រប់គ្រងដោយទំហំសេដ្ឋកិច្ចក្នុងទឹកប្រាក់ចំនួន $112,000,000,000នៅទំនាក់ទំនងការទូតជាមួយនឹងប្រទេសជាង170នៅលើពិភពលោកបានចាត់វិធាននៃការជាច្រើនក្នុងរយៈពេល1ឆ្នាំកន្លងមកនេះដើម្បីដាក់សម្ពាធដល់ប្រធានាធិបតីតៃវ៉ាន់លោកស្រីឆៃអ៊ីងវិនឲ្យចរចាជាមួយនឹងរដ្ឋាភិបាលចិនដោយមានភ្ជាប់នូវលក្ខខណ្ឌជាមុនមួយថាភាគីចិននិងភាគីតៃវ៉ាន់គឺជាប្រទេសតែមួយប្រទេសប៉ាគីស្ថាននិយាយថាប្តីប្រពន្ធចិនមួយគូដែលបានត្រូវសម្លាប់កាលពីពេលថ្មីៗនេះដោយពួកអ្នកស្មោះត្រង់ជាមួយពួករដ្ឋអ៊ីស្លាមក្នុងខេត្តបាលូជីស្ថាននៀបប៉ែកនិរតីប្រទេសបានផ្សព្វផ្សាយគ្រឹះសាសនានៅក្រោមការក្លែងបន្លំថាធ្វើជំនួញនៅក្នុងប្រទេសប៉ាគីស្ថានជនជាតិចិនដែលបានត្រូវសម្លាប់ទាំងពីរអ្នកនេះបានត្រូវចាប់ពង្រត់កាលពីចុងខែមុនពីទីក្រុងក្វេតាទីរួមខេត្តនោះគ្មានការអះអាងទាមទារការទទួលខុសត្រូវទេរហូតដល់ថ្ងៃប្រហោះនៅពេលពួករដ្ឋអ៊ីស្លាមបានអះអាងថាពួកវាបានប្រហារជីវិតចំណាប់ខ្មាំងតាំងពីនេះហើយការអះអាងនេះបានត្រូវធ្វើតាមរយៈទីភ្នាក់ងារព័ត៌មានអាម៉ាក់របស់ពួករដ្ឋអ៊ីស្លាមនៅពេលបន្ទាប់មកពួកអ្នកចាប់ចំណាប់ខ្មាំងបានផ្សព្វផ្សាយវីដេអូមួយបង្ហាញឲ្យឃើញសាកសពបរិសុទ្ធនោះដែលមានឈាម
ពីពេញខ្លួនប្រានវីដេអូនោះបានបង្ហាញលោកលីជីងយ៉ាងបានដកចង្កាមមុនលោកបាត់បង់ជីវិតអាជ្ញាធរប្រទេសប៉ាគីស្ថានក៏បានប្រញាប់ប្រញាល់ជំនឿជនជាតិចិនរាប់មួយអ្នកចេញពីទីក្រុងគ្វាតានៅក្រោយឧបទ្ទហេតុនេះ ជាបន្តទៅទៀតនេះ VOA នឹងផ្សាយជូនសេចក្តីរាយការណ៍អំពីតុលាការកំពូលកោះហៅអ្នកការពារបរិស្ថាននៅតំបន់អារ៉ែងខណៈដែលសកម្មជនអង្គការមេដាធម្មជាតិរងការគំរាមកំហែងសេចក្តីរាយការណ៍អំពីដោយសារតែការហាមឃាត់របស់ចិនក្រុងនេសាទមួយរបស់ហ្វីលីពីនត្រូវពឹងផ្អែកលើវិស័យទេសចរហើយនៅក្នុងការផ្សាយរយៈពេល 30 នាទីចុងក្រោយយើងខ្ញុំមានបទសម្ភាសន៍របស់ VOA ជាមួយលោកញឹកប៊ុនឆៃប្រធានគណៈបកផ្នែករួមរួមជាតិ បកស្រាយពីការដកដំណែងដែលស្នើដោយនាយករដ្ឋមន្ត្រីលោកអ្នកនាងកំពុងស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington សកម្មជនការពារបរិស្ថានក្នុងតំបន់អារ៉ែងកំពុងស្វែងរកមេធាវីដើម្បីពិភាក្សាលើការចូលខ្លួនទៅតុលាការកំពូលនៅចុងខែមិថុនានេះ លោកវ៉ាន់វ៉ុនសកម្មជនការពារបរិស្ថានបានជាប់ចោតពីបទប្រមូលអនុផលព្រៃឈើដោយគ្មានលិខិតអនុញ្ញាតស្របពេលជាមួយគ្នានេះសកម្មជនការពារបរិស្ថាននៃចលនាធម្មមេដាធម្មជាតិបានទទួលការគម្រាមកំហែងពីអាជ្ញាធរក្នុងពេលធ្វើយុទ្ធនាការទប់ស្កាត់ការបំខ្សាច់នៅខេត្តកណ្ដាលលោកហូរ៉ាស់មីនៃ VOA រាយការណ៍ពីរាជធានីភ្នំពេញដូចតទៅ តុលាការកំពូលបានកោះហៅលោកវ៉ាន់វ៉ុនសកម្មជនការពារបរិស្ថានឲ្យចូលទៅបំភ្លឺនៅថ្ងៃទី21ខែមិថុនាខាងមុខក្នុងសំណុំរឿងប្រមូលផលពីអនុផលព្រៃឈើដែលខុសច្បាប់ដែលបានកើតឡើងតាំងពីខែមករាឆ្នាំ2015នេះបើយោងតាមឯកការបស់មហាអយ្យការអមតុលាការកំពូលនិងមន្ត្រីសិទ្ធិមនុស្សប្រចាំខេត្តកោះកុងលោកអិនគុងចិត្តមន្ត្រីសម្របសម្រួលសិទ្ធិមនុស្សរបស់អង្គការការពារសិទ្ធិមនុស្សលីកាដូនៅខេត្តកោះកុងថ្លែងប្រាប់ VOA នៅថ្ងៃអង្គារនេះថាលោកវ៉ាន់វ៉ុនកំពុងរកមេធាវីដើម្បីប្រឹក្សាខាងច្បាប់ថាតើលោកគួរចូលខ្លួនតាមដីកាកោះឬក៏ពន្យាពេលលោកថាលោកនឹងខិតខំស្វែងរកមេធាវីដើម្បីជួយលោកវ៉ាន់វ៉ុនក្នុងការតទល់ក្នុងសវនាការនៅតុលាការកំពូលអង្គការនានាមួយចំនួនឥឡូវគាត់មានមេធាវីនៅសល់តិចហើយមានកម្រិតអញ្ចឹងណាកម្រិតនៃការ ទទួលណាគាត់តែទោះបីមិនក៏ខ្ញុំនៅសង្ឃឹមដែរខ្ញុំនឹងជួយរួមមេធាវីឲ្យគាត់ដែរបាទតាមដីកាកោះរបស់អគ្គប្រធានអាជ្ញារងឈួនចន្ទថាចុះថ្ងៃទី24ខែឧសភាបានសរសេរថាលោកវ៉ាន់វ៉ុនជាប់ចោទពីបទប្រមូលផលអនុផលព្រៃឈើដោយគ្មានលិខិតអនុញ្ញាតប្រព្រឹត្តនៅច្រករុស្សីឃុំជំនាប់ស្រុកថ្មបាងខេត្តកោះកុងកាលពីថ្ងៃទី9ខែមករាឆ្នាំ2015អគ្គប្រធានអាជ្ញារងឈួនចន្ទថាបានសរសេរក្នុងន័យដើមថា បង្កប់ឲ្យឈ្មោះវ៉ាន់វ៉នភេទប្រុសអាយុ32ឆ្នាំជនជាតិខ្មែរមានទីលំនៅភូមិច្រករុស្សីឃុំជំនាប់ស្រុកថ្មបាងខេត្តកោះកុងចូលមកតុលាការកំពូលនៅថ្ងៃទី21ខែមិថុនាឆ្នាំ2017វេលាម៉ោង8ព្រឹកដើម្បីចូលរួមសវនាការលោកអិនគុងចិត្តលើកឡើងថាតុលាការកំពូលនឹងផ្ដល់យុត្តិធម៌ដល់លោកវ៉ាន់វ៉នដើម្បីឲ្យគាត់រួចពីប្រតិភពហើយអាចឈរឈ្មោះជាបេក្ខជនក្រុមប្រឹក្សាឃុំសម្រាប់គណៈបកប្រជាជនកម្ពុជា លោកថាលោកវ៉ាន់វ៉នៅមានសេចក្តីក្លាហានក្នុងកិច្ចការពារបរិស្ថានក្នុងសហគមន៍ដែលលោកកំពុងរស់នៅគាត់នៅតែដឹកនាំសហគមន៍បានគាត់នៅតែចូលរួមផុសផុសក្នុងការការពារព្រៃឈើការពារតំបន់អរ៉ៃហ្នឹងណាបាទគឺគាត់នៅតែមានទឹកចិត្តក្លាហានដដែលគឺអត់មានសក់ស្លុតអត់មានភ័យខ្លាចទេម្ដងទេនេះបាទ VOA មិនទាន់អាចតាក់ទងលោកវ៉ាន់វ៉នបានទេនៅថ្ងៃអង្គារនេះដោយលោកស្ថិតក្នុងតំបន់ដែលគ្មានសេវាទូរស័ព្ទក្នុងខេត្តកោះកុងតុលាការខេត្តកោះកុងកាលពីខែមីនាឆ្នាំ2006បានកាត់ទោសលោកវ៉ាន់វ៉នដែលជាតំណាងជនជាតិដើមភាគតិចចុងនិងជាអ្នកការពារបរិស្ថានក្នុងតំបន់អរ៉ែងឲ្យជាប់ពន្ធនាគាររយៈពេលមួយឆ្នាំក្នុងសំណុំរឿងព្រៃឈើនេះតែទោសនោះត្រូវព្យួរគឺមិនអនុវត្តដោយលោកបានជាប់ពន្ធនាគារជិតពាក់កណ្ដាលនៃទោសនេះ
បស់តុលាការខេត្តកោះកុងដោយឲ្យលោកវ៉ែនវ៉នជាប់ទោសពីបទប្រមូលផលអនុផលព្រៃឈើដោយគ្មានលិខិតអនុញ្ញាតដែលបានធ្វើឡើងដោយតុលាការខេត្តកោះកុងកាលពីខែមិថុនាកន្លងទៅនោះការតម្កល់នេះធ្វើឡើងបន្ទាប់ពីលោកត្រូវបានដោះលែងឲ្យមានសេរីភាពវិញកាលពីខែមិថុនាឆ្នាំ2016លោកវ៉ែនវ៉នក៏រងការប្តឹងផ្តល់តាមផ្លូវច្បាប់ពីអាជ្ញាធរស្រុកថ្មបាំងនិងមន្ត្រីរដ្ឋបាលព្រៃឈើមួយចំនួនក្នុងខេត្តកោះកុងក្រោយពីលោកមានភាពសកម្មក្នុងការការពារផលប្រយោជន៍សហគមន៍ជនជាតិដើមភាគតិចចង
nâng châu rôm ca phía bà rịt thang đồng bọn ở rãi dì mùi sẽ thác bản nức, nâng chia nè dũ ông ca mịt đa thông mà chết lúc à lệnh dòng dô gong giờ lê đạt bịt sẵn. Đại trước ban ở nhà thô Campuchia bọn đánh tranh phía bà rịt Campuchia ca phía khai cùng phẹt chân nàm phía bọn ở prám, cà rộng hẹt phò thác lúc sẵn nơi khổng bà rịt hút tất thác cá cầm nọt. Đại lấy sẽ cam bà chôn ca phía bà rịt thang bây nè, nâng ông ca mịt đa thông mà chết bàn rôn ca cùng riêng cầm hành. Pi a nhà thô mù lụt thán khăn ông sọc sàng khách còn đá, khăn ông bê lụt bộ kê chui xâm rộp xâm rùa to và bà chăng, nâng ca bồm sách địa bàn cạt láng nâng khăn ông tuần lễ bà xạ. Nếu bà tàm ca bà chạy pi lụt thôn rõ thá, đà chia sẽ cam bà chôn bà nét khăn ông chùm nào sẽ cam bà chôn tặng bây nét rồi bỏ ông ca bị đá thô mà chìa. Lụt thôn rõ thá với một phê pram chân ám pram VOA nơi thang ngày ông kỳ nị thá, lụt nâng sẽ cam bà chôn bà nét tiết cư lụt mênh hình. Bàn kích luôn tới ca đại gia lai sử thị mà nụ rồi bỏ ông ca xạ bà chìa chết. ក្នុងរាជធានីភ្នំពេញការពីល្ងាចថ្ងៃច័ន្ទដោយមានប្រជាពលរដ្ឋ30នាក់ជួយការពារសន្តិសុខក្នុងពេលធ្វើដំណើរលោកថាការកិច្ចខ្លួនមកការិយាល័យអង្គការសហប្រជាជាតិកើតមានបន្ទាប់ពីមានកម្លាំងប្រមាណ20នាក់ត្រូវបានដាក់ពង្រាយនៅក្នុងឃុំរកាខ្ពស់ស្រុកស្អាងជាទីដែលក្រុមលោកបានជួយសម្របសម្រួលប្រជាពលរដ្ឋជាង200នាក់មកពីឃុំចំនួន2តវ៉ាប្រឆាំងនឹងការបំផ្សាយការតវ៉ាបានកើតឡើងកាលពីថ្ងៃអាទិត្យលោកថនរដ្ឋាបន្តថាអា
ัติภาพตัวคลุนบ้าเอาวิจิกาบัมพัดบัมพายครั้งเหมือนเดิมปุ๊บช่วงเจ็บเจ็บรถขมายช่วงใส่รถในเลยใบขมายข้าวอย่ากวดใบขี่มาส้มมาตัดเสียงดังบอกย้อมส้มมาลองหายบ้านหดฟ้าวันนี้แต่เดี๋ยวหดแบบห้ากำลังจิตร้านเหมือนส้มช่วงช่วงคุ้นจับไหมช่วงมันก็จะลูกทนรถท้าบนไทม์ท้ากาบ่มซักได้ทั่วลางอ่อระยะเปลมุชนามกนุบานบังก้อยบัตจรังเนื้อตามดองตนเล่หายบังก้อยพเจ้าประชีพประวัติจำนวนประมวลกุศลบานทะเลโจลตุขนงตนเล่ลูกมันไอมันเจ็บบานทาตากรมหนุชีระบอนหนาหายซักได้บ่มบานนุเตยยกเตยตีน้ำผ่องได้ลูกกรอนแตกบานในดังท้ามีนกรมหนจำนวนประมาณใบบานทั่วชีพกรรมบ่มซักเนื้อสกสางนี่ลูกเซงสิจิตอธิการนกบาลสุกสังปรับวิวเอทาญาโทคมีนเจตนาขดคลุ้นกรมสการบรรจุต่างใบหน้านิเตหายวัตมีระบายญาโทในโครงการต่อวานุคือต่างใบเหมือนชี้การการมีนอำเภอหังซาใต้ปนนลูกทาปิบันดังนังไอดัตเตอร์ตลาการประช่างนังสการมาเพียบยุ่งยงระบายสการบรรจุต่างใบหน้านี้ประสันมาเพื่อกีเปียปอนประมูลบานพอตางครุกรนสำหรับดักบรรทุกอันนั้นเลยในใจวิธีบอกข้างญาโทรตบาลสนาคายบาลสนาคายท่านังกระทรวงรายหนึ่งทำปุ๋ยหนึ่งเป็นแต่ก่อนเราเคยทำมีสัญญาณก่อนมีปอดยุ่งยุ่งแม่นั่นก่อนเป็นตัวให้ที่นั่งเธอสนองเรื่องจุนตลาการลูกมันสุวรรณนั้นน้องเปี่ยการยาไลสิทธิมนุษย์ระบอองกาสหประชาชาติขนมริชนีพนมปิ้งมันต้อนชลายตอบต่อหนังสำนวนระบอ VOA ตามระยะซาอิเล็กทรอนิกส์หรืออีเมลในหลังงิดของอังกฤษนี้เปียป้อนองค์การกิจขลุ่นระบบกรมสการบรรจุนองค์การมีดาธรรมชีตการการยาไลองค์การสหประชาชาตินี้บนไทม์หรือการตุบสกัดกาบมสักดามินพอลปะปอลทุนทงโดปาริธานุกรมสการบรรจุนในองค์การมีดาธรรมชีตตะเกียดังทาบานตุบสกัดมันเอามีนกาทเวตุนุบเบียร์กิสเนลสตึงอะไรในจูพนมกระวังได้วินิจฉัยในกรมหุ่นจันชมูซีโนไฮโดรพองได้สการบพิบระบบปุกเกบานทเวญาโทหนึ่งเนี่ยเปียป้อนมูจำนวนมันสบายจัดนุลายการบ่มปีบ่มเปลี่ยนปีอัญญาโทมกเลือกการบรรจุองกามีดาธรรมชีตระเกดังทาบานกาล้างกาปีเปลกันลองมกผ่องได้ดับบ้านนอมอามีนกาคุมคลุนการบรรจุกาปีปฏิทานใบเนื้อในแคดเกาะกงเนื้อตั้งใบเนื้อนุตรบานคุมคลุนอธิยาเปลชิงดอกไข่ตุ่มรอมตรบานดอกแรงในกาพิวตุดันนึกเสียสลปุกีตรบานจอดประกันท้าบานประพฤติกาบ่มพลิบพลังกาทั่วไอตรุตรุ่มหรือกาทั่วไอคอยคาดขนมเปลปุกีทวีจุดนิกาตุบสกัดกาบุมไซในแคดกอกงรีกาปิริชนีพนมเปิ้งขยมฮุลเรสมัย VOA ลูกในนิ้งคีตีเมตรัยในครั้งกาบสายระยะเป30นาทีจงกร้าวจีบันตอบันตอบตะเตียนนี้ยังขยมเมียนบัตรสัมพีระบอ VOA ชีมวยหลงเงียบบนใช้ประเทศคณะปะขมายรูปรูปจีดบอกสายปีกาดอกดำไนได้สนาได้ในยุรอดมนตรีต่อแต่ตีนี้ลูกชมสมเอ็ดนังลูกพีสุพีดานังนอมักจูนดามเรืองปรเมียนสำคัญสำคัญเจริญตีปีเมียนกายกจัดตุกหลักคลังเราสะเกกรรมได้ลูกเซสชันนังพัดล้อขนมปรตสุพีสารอดอเมริกในไทยอังกฤษนี่លោក Dennis Rodman កីឡាករបាល់បោះនៃសមាគម NBA ធ្វើដំណើរទៅកាន់ប្រទេសកូរ៉េខាងជើង
លោករដ្ឋមន្ត្រីក្រសួងការពារប្រទេសសហរដ្ឋអាមេរិក Mattis Pornesanka Kata ថាពិបាក ពលរដ្ឋអាមេរិកកាំងដើមកំណត់វៀតណាម 1 រូបអាចត្រូវរដ្ឋាភិបាលសហរដ្ឋអាមេរិកបញ្ជូនចេញទៅវៀតណាម លំដាប់តទៅទៀតនេះលោកឈឹមសុមេតនិងលោកភីសុភាដានឹងជូនព័ត៌មានទាំងស្រុងចាសសូមអញ្ជើញលោកសុមេតអរគុណក្នុងរយៈពេលតិចជាង1សប្តាហ៍ក្រោយពីលោក James Comey នាយក FBI ត្រូវដកចេញពីតំណែងបានផ្ដល់សក្ខីកម្មនៅចំពោះមុខគណៈកម្មាធិការខាងការស៊ើបការណ៍សម្ងាត់របស់ព្រឹទ្ធសភាសហរដ្ឋអាមេរិកអំពីអ្វីមួយចំនួនដែលលោកបានពណ៌នាថាជាការតាក់ទងបែបមិនស្រួលនិងមិនសមរម្យ លោក Session រដ្ឋមន្ត្រីក្រសួងយុតិធម៌អាមេរិកនឹងចេញបង្ហាញខ្លួននៅចំពោះមុខគណៈកម្មាធិការដដានេះនៅថ្ងៃអង្គារនេះដើម្បីនិយាយពន្យល់អំពីសេចក្តីថ្លែងការណ៍ខ្លះរបស់លោកឃូមីនៅពេលដែលលោក Session និយាយថាលោកចង់ដោះស្រាយបញ្ហាលើកឡើងដោយលោកឃូមីនៅក្នុងការផ្ដល់សក្ខីកម្មរបស់លោកកាលពីថ្ងៃប្រហែលមុនពួកប្រជាធិបតេយ្យមានគោលបំណងសួរសំណួរច្រើនជាងនេះដែលនឹងមានរួមបញ្ចូលជំនួប របស់រដ្ឋមន្ត្រីក្រសួងយុតិធម៌រូបនេះជាមួយឯកអគ្គរដ្ឋទូតរុស្ស៊ីប្រចាំរដ្ឋាភិបាលវ៉ាស៊ីនតោននៅក្នុងការឃោសនាបោះឆ្នោតប្រធានាធិបតីសហរដ្ឋអាមេរិកកាលពីឆ្នាំ2016និងអំពីមុខនីតិរបស់លោកក្នុងការដកលោកឃូមីចេញពីតំណែងកាលពីថ្ងៃទី9ខែឧសភា លោករីឆាតប្លូមិនថលសមាជិកប្រតិភិសហរដ្ឋអាមេរិកខាងគណៈបកប្រជាធិបតេយ្យបានមានប្រសាសន៍ថារដ្ឋមន្ត្រីក្រសួងយុតិធម៌សហរដ្ឋអាមេរិក ត្រូវការនិយាយប្រាប់ប្រជារាអាមេរិកថាហេតុដូចម្តេចបានជាលោកផ្ដល់សក្ខីកម្មដោយនិយាយមិនពិតអំពីការតាក់ទងរបស់លោកជាមួយពួករុស្ស៊ីហើយលោកត្រូវការពន្យល់អំពីការសន្និសីទទាំងអស់របស់លោកជាមួយពួករុស្ស៊ីដែលបានត្រូវលាក់បាំងនិងអំពីហេតុដូចម្តេចលោកមិនបានជួយការពារកាយឡៃ FBI និងហេតុដូចម្តេចបានជាលោកបានចូលរួមក្នុងការដកលោកនាយក FBI ចេញពីតំណែងនៅពេលលោកដក ខ្លួនលោកចេញពីការស៊ើបអង្កេតដោយសារការសន្និសីទទាំងនោះជាមួយពួករុស្ស៊ី ការធ្វើដំណើរដ៏គួរឲ្យភ្ញាក់ផ្អើលរបស់លោក Dennis Rodman អតីតកីឡាករបាល់បោះនៃសមាគមបាល់បោះជាតិ NBA ទៅកាន់ប្រទេសកូរ៉េខាងជើងអាចជួយឲ្យមានការដោះលែងពលរដ្ឋអាមេរិកកាំងមួយរូបដែលកំពុងជាប់ឃុំនៅក្នុងប្រទេសកូរ៉េខាងជើង ប៉ុន្តែក៏អាចបណ្ដាលឲ្យមានការព្រួយបារម្ភខ្លាំងក្លាមួយចំនួនផងដែរនេះបើតាមការបញ្ជាក់របស់អ្នកវិភាគនានា លោក Rodman បានប្រាប់អ្នកសារព័ត៌មាននៅថ្ងៃអង្គារនេះនៅឯប្រលានយន្តហោះអន្តរជាតិពេកាំងពេលលោកត្រៀមធ្វើដំណើរទៅកាន់រដ្ឋធានីភ្នំយ៉ាងប្រទេសកូរ៉េខាងជើងថា លោកគ្រាន់តែចង់បើកផ្លូវឲ្យភាពតានតឹងមានការធូរស្រាលជាមុនតែប៉ុណ្ណោះ នៅក្នុងទីក្រុងតូក្យូប្រទេសជប៉ុនឯណោះវិញលោកអនុរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិក Thomas Shannon បានបញ្ជាក់ថា លោក Rodman ធ្វើដំណើរទៅកាន់ប្រទេសកូរ៉េខាងជើងក្នុងនាមជាពលរដ្ឋអាមេរិកកាំងមួយរូបតែប៉ុណ្ណោះ ដោយលោកបាននិយាយថាខ្ញុំសង្ឃឹមថាលោក Rodman នឹងធ្វើដំណើរបានសុខសប្បាយ ប៉ុន្តែយើងបានចេញផ្សាយនូវការព្រមានអំពីការធ្វើដំណើរដល់ពលរដ្ឋអាមេរិកកាំងទាំងអស់ និងបានស្នើមិនអោយពលរដ្ឋអាមេរិកកាំងទាំងអស់ធ្វើដំណើរទៅកាន់ប្រទេសកូរ៉េខាងជើងដោយសារបញ្ហាសុវត្ថិភាពផ្ទាល់ខ្លួន លោក Rodman វ័យ 56 ឆ្នាំរូបនេះកន្លងមកធ្លាប់បានធ្វើដំណើរទៅកាន់ប្រទេសកូរ៉េខាងជើងយ៉ាងតិច 4 ដង និងបានបង្កើតទំនាក់ទំនងស្និទ្ធស្នាលជាមួយនឹងមេដឹកនាំកូរ៉េខាងជើងលោកគីមជុងអ៊ុនដែលជាអ្នកគាំទ្រកីឡាបាល់បោះរបស់សមាគម NBA ដ៏ខ្លាំងក្លាម្នាក់ជាពិសេសគឺជាអ្នកគាំទ្រចំពោះក្រុម Chicago Bulls ដឹកនាំដោយកីឡាករ Michael Jordan ដែលជាប់ពានរង្វាន់ជើងឯក ដែលនៅក្នុងក្រុមនោះលោក Rodman ធ្លាប់ជាសមាជិកមួយរូបកាលពីទសវត្ស 1990 លោករដ្ឋមន្ត្រីការពារប្រទេសសហរដ្ឋអាមេរិក Jim Mattis បានព័ត៌មានចំនួនខាងការទូតរបៀងប្រទេសកាតានិងប្រទេសជាសម្ព័ន្ធមិត្តមួយចំនួនទៀតរបស់ប្រទេសអាមេរិកនៅក្នុងភូមិភាគមិចឈឹមបូព៌ាថាជាស្ថានភាពសំញាមួយដែលសហរដ្ឋអាមេរិកត្រូវការជួយដោះស្រាយ លោក Mattis បានមានប្រសាសន៍ប្រាប់ពួកសមាជិកសភានៅក្នុងគណៈកម្មាធិការកិច្ចការយោធានាសភាតំណាងរាជអាមេរិកកាលពីយប់ថ្ងៃច័ន្ទថាខ្ញុំមានជំនឿថា ព្រះអង្គម្ចាស់ថានីនៃប្រទេសកាតាបានទទួលថ្មបាក់ដោយសារស្ថានភាពពិបាកនិងតឹងតែងមួយហើយទ្រង់កំពុងខិតខំព្យាយាមបង្វិលសង្គមនេះឲ្យចូលក្នុងទិសដៅត្រឹមត្រូវវិញ
ក៏ប៉ុន្តែយើងទាំងអស់គ្នាយល់ស្របគ្នាថាការផ្ដល់ប្រាក់ដល់ក្រុមភេទវជនបែបណាមួយក៏ដោយក៏ជាការបំភ្លេចបំផ្លាញអត្ថប្រយោជន៍ទាំងអស់របស់យើងដែរលោកម៉ាទីសបានថ្លែងថាប្រធានាធិបតីដូណាល់ត្រាំផ្ដោតការយកចិត្តទុកដាក់លើការបញ្ឈប់ការផ្ដល់ប្រាក់កាសទាំងអស់ឲ្យពួកភេទវជនដោយមានរំយោលទាំងអ្វីដែលលោកហៅថាការផ្ដល់ប្រាក់កាសបែបមិនច្បាស់លាស់ដែលភាសាអង់គ្លេសថា លោករដ្ឋមន្ត្រីការពារប្រទេសសហរដ្ឋអាមេរិកបាននិយាយថាការផ្ដល់ប្រកាសនេះមានភាពស្រពិចស្រពិលមិនច្បាស់លាស់ឡើយលោកគ្រីស្តូហ្វឺឡាសិនពលរដ្ឋអាមេរិកកាំងដើមកំណត់វៀតណាមបានឲ្យដឹងថាលោកមិនមានសញ្ជាតិវៀតណាមសំទោសលោកមិនមានសញ្ជាតិ អាមេរិកកាំងនោះទេនៅពេលដែលលោកជាប់ពន្ធនាគារនៅក្នុងរដ្ឋវ៉ាស៊ីនតោនពាក់ព័ន្ធនឹងបទឧក្រិដ្ឋចាប់ជំរិតលោកបានតវ៉ាជាមួយនឹងការប្រឈមដែលរុកលោកនិងត្រូវគេបញ្ជូនចេញពីសហរដ្ឋអាមេរិកលោកមានអាយុជាង40ឆ្នាំនិងតែងតែគិតថាខ្លួនលោកគឺជាពលរដ្ឋអាមេរិកកាំងលោកឡាសិនគឺជាកូនចិញ្ចឹមរបស់ឪពុកម្ដាយអាមេរិកកាំងឪពុកម្ដាយអាមេរិកកាំងរបស់លោកមិនមានសញ្ជាតិអាមេរិកកាំងនោះទេលោកត្រូវបានឪពុក
បត្តិបញ្ជាបញ្ជូនរូបលោកចេញពីសហរដ្ឋអាមេរិកកំពុងរងចាំរូបលោកលោកអាចត្រូវគេបញ្ជូនទៅកាន់ប្រទេសវៀតណាមប្រសិនបើរដ្ឋាភិបាលវៀតណាមយល់ព្រមទទួលរូបលោកនាពេលបច្ចុប្បន្ននេះសហរដ្ឋអាមេរិកមិនទាន់មានកិច្ចព្រមព្រៀងបញ្ជូនអ្នកប្រព្រឹត្តខុសចេញពីសហរដ្ឋអាមេរិកជាមួយនឹងប្រទេសវៀតណាមនោះទេនៅក្នុងកិច្ចព្រមព្រៀងឆ្នាំ2008រដ្ឋាភិបាលវៀតណាមបានឯកភាពទទួលយកតែពលរដ្ឋរបស់ខ្លួនណាដែលមកកាន់សហរដ្ឋអាមេរិកក្រោយឆ្នាំ1995តែប៉ុណ្ណោះករណីនៃសកម្មជន3នាក់ខាងសិទ្ធិកាងារដែលបានខិតខំព្យាយាមស៊ើបអង្កេតរោងចក្រមួយដែលផលិតស្បែកជើងម៉ាកអ៊ីវ៉ាន់តាត្រំអ៊ីវ៉ាន់កាត្រំគូសបញ្ជាក់បញ្ហានៃការរំលោភខាងកាងារនិងការបន្ធូរការពង្រឹងច្បាប់ដោយអាញាធិបតេយ្យក៏ប៉ុន្តែពួកសកម្មជនខាងសិទ្ធិពលករបាននិយាយថាកូនស្រីប្រធាននៃតំណែងដុនឡត្រឹមដែលជាសហការីលោកដែរនោះអាចជួយធ្វើឲ្យមានការផ្លាច់មួយពីស្ថានភាពបច្ចុប្បន្នប្រសិនបើអ្នកស្រីអននិយាយជួយការពារអំពីករណីនេះម៉ាកអ៊ីវ៉ាន់កាត្រំមិនទាន់បានធ្វើអត្ថាធិប្បាយអំពីបញ្ហារបស់ពួកសកម្មជនទាំងនេះនៅឡើយទេក៏ប៉ុន្តែបាននិយាយថាស្បែកជើងម៉ាកនេះបានត្រូវផលិតនៅក្នុងរោងចក្រនេះក្រុមហ៊ុននេះបាននិយាយថាបាត់បញ្ជាទិញថ្មីៗបំផុតរបស់ខ្លួនបានដាក់ឲ្យមានការពិខែមីនាមុនពួកសកម្មជនខាងការពារសិទ្ធិមនុស្សបានសុំដល់រដ្ឋាភិបាលចិនឲ្យផ្ដល់ឲ្យពួកសកម្មជនខាងពលកម្មកាងារនិងពួកអ្នកស៊ើបអង្កេតឲ្យមានសេរីភាពក្នុងការស៊ើបអង្កេតនិងការបង្ហាញឲ្យឃើញអំពីការរំលោភលើសិទ្ធិពលករចិនផងដែររហូតមកដល់ពេលនេះរដ្ឋាភិបាលចិនបានប្រកាសមិនព្រមដោះលែងពួកសកម្មជនទាំងនេះទេហើយបានចាប់ប្រកាន់ពួកគេថាបានប្រើប្រាស់ប្រដាប់ឃ្លាំមើលខុសច្បាប់ហើយបានជ្រៀតជ្រែកក្នុងកិច្ចប្រតិបត្តិការជាធម្មតានិងសកម្មភាពផលិតរបស់ក្រុមហ៊ុននេះផងដែរការបាក់ដីនៅក្នុងប្រទេសបង់ក្លាដេសដែលបណ្ដាលមកពីភ្លៀងធ្លាក់ខ្លាំងបានធ្វើឲ្យមនុស្សយ៉ាងតិច43នាក់ស្លាប់បាត់បង់ជីវិតអញ្ញាធិបតេយ្យបានបញ្ជាក់នៅថ្ងៃអង្គារនេះថាចំនួនអ្នកស្លាប់អាចកើនឡើងស្របពេលដែលក្រុមអ្នកជួយសង្គ្រោះកំពុងឈ្មោះឈ្មោលចូលទៅកាន់ស្រុកមួយចំនួននៅតាមជម្រាលភ្នំនៅភូមិអាគ្នេយ៍ប្រទេសគំនរដីភក់បានគ្របសង្កត់លើផ្ទះសម្បែងប្រជាពលរដ្ឋបន្ទាប់ពីភ្លៀងចាប់ផ្ដើមធ្លាក់កាលពីថ្ងៃច័ន្ទម្សិលមិញស្រុករ៉ាន់ហ្គាម៉ាទីនៅជិតព្រំដែនជាមួយនឹងប្រទេសឥណ្ឌាគឺជាស្រុកដែលទទួលរងគ្រោះខ្លាំងជាងគេបំផុតមន្ត្រីប្រធានគណៈបកផ្នែករួមរួមជាតិត្រូវបានដកហូតពីតំណែងជាទីប្រឹក្សារដ្ឋាភិបាលដែលមានឋានៈស្មើឧបនាយករដ្ឋមន្ត្រីតាមការស្នើសុំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនការដកតំណែងនេះកើតមានឡើងក្រោយពេលមានការចោទប្រកាន់ថាលោកចូលរួមជាមួយគណៈបកសង្គ្រោះជាតិនៅក្នុងបទសម្ភាសន៍ផ្ដាច់មុខជាមួយលោកសុកខេមរានិងកញ្ញាហ៊ានសុជាតានៃ VOA នៅថ្ងៃអង្គារនេះក្នុងរាជធានីភ្នំពេញលោកមិត្តញាក់មុនឆៃអះអាងថាអ្វីៗកើតឡើងពីការយល់ច្រឡំនិងច្រឡំលេខទូរស័ព្ទពេលមានការសុំយោបល់មកលោកពីមន្ត្រីហើយនឹងដោយសារមនោសញ្ចេតនាថ្នាក់មូលដ្ឋានរវាងក្រុមមន្ត្រីលោកគឺមិនមែនជាគោលការណ៍គណៈបកទេសូមលោកអ្នកនាងស្ដាប់បទសម្ភាសន៍នេះទាំងស្រុងដូចតទៅសូមជម្រាបសួរលោកញាក់មុនឆៃបាទ
តើលោកមានការបកស្រាយយ៉ាងណាដែលមានការចោទប្រកាន់រូបលោកថាចូលជាមួយនឹងគណៈបក្សសង្គ្រោះជាតិរហូតដល់ការដកមុខតំណែងរបស់លោកជាទីប្រឹក្សាដែលមានឋានៈស្មើឧបនាយករដ្ឋមន្ត្រីនិងមានបញ្ហាមួយចំនួនទៀតកើតឡើងនោះបាទបាទខ្ញុំសូមជម្រាបជូនថាបញ្ហានេះវាជាបញ្ហាមួយដែលខ្លួនខ្ញុំ វាមានការផ្ទុះច្រឡំផ្ទុះច្រឡំយ៉ាងណានៅព្រឹកថ្ងៃទី3ដែលជាថ្ងៃសកិច្ចជប់ឲ្យមានការឃោសនានឹងលោកអ៊ីគឹមអៀងដែលជាប្រធានក្រុមការងារគណៈបកផ្នែករួមជាតិស្រុកបារាយខេត្តកំពង់ធំគាត់បានទូរស័ព្ទមកខ្ញុំដើម្បីសុំយោបល់ថានៅក្នុងស្រុកបារាយនឹងមាន16ឃុំនឹងមាន ដាក់ពេកភាពយើងតើពំពេលឃុំទេហើយសល់ប្រមាណឃុំទេដែលអត់បានដាក់ពេកភាពហើយនៅនោះក៏មានមិត្តភក្តិដែលនៅស្រុកបារាយជាមួយគ្នានឹងគេបានសុំថាមានសម្លេងដែលឃុំណាមិនបានដាក់ពេកភាពនោះអាចជួយបានទេមិត្តភក្តិនោះក៏នៅក្នុងដៃគូនឹងហើយមិនមានមិត្តភក្តិនៅគុណណា បាក់ប្រឆាំងអីទេដល់អញ្ចឹងគាត់ក៏មិនហ៊ានថាម៉េចគាត់ក៏បានទូរស័ព្ទមកខ្ញុំនៅព្រឹកថ្ងៃទី3ដល់ថ្ងៃទី3ខ្ញុំព្រឹកនោះខ្ញុំជប់ភ្នៀវខ្ញុំមានរវល់ហើយខ្ញុំបានប្រាប់ថាចាំខ្ញុំទំនេរខ្ញុំទៀតតោងតោដល់ពេលម៉ោង10កន្លះខ្ញុំបានចេញពីគេហដ្ឋានខ្ញុំទៅខេត្តទីមានជ័យខ្ញុំធ្វើដំណើរតាមផ្លូវភ្លៀងខ្លាំងដែរទៅដល់ខេត្តកំពង់ឆ្នាំង ផ្លៀងវាស្បើយតិចហើយខ្ញុំក៏បានជួយទូរស័ព្ទទៅក្នុងរោគកើតដើម្បីប្រាប់កើតប៉ុន្តែជួយទូរស័ព្ទនោះអត់ទាក់ទងបានដល់អត់ទាក់ទងបានទេខ្ញុំក៏បាននឹកឃើញថាខ្ញុំសួរទៅក្រុមការងារនៅខេត្តកំពង់ធំដើម្បីរលែកគាត់ឲ្យលោកមានលេខថ្មីដែលសម្រាប់ទាក់ទងទៅគាត់ដល់ពេលខ្ញុំទាក់ទងខាងក្រុមការងារទៅ គឺបានលេខមកថ្មីដល់បានលេខមកថ្មីទៅខ្ញុំក៏ចាប់ចុចទូរស័ព្ទទៅហើយដល់ចុចទូរស័ព្ទទៅគាត់ថាស្រែកអាឡូអៀងដល់អញ្ចឹងថាអៀងខ្ញុំក៏បាននិយាយមិនយេអីពេញអស់ទេពាក្យដែលខ្ញុំនិយាយនោះថាកលែងណាដែលមិនបានដាក់ពេកភាពសូមឲ្យបោះទៅហើយអៀងឯងកុំបាច់ប្រាប់ពីណាបាច់ប្រាប់ពីណា ខ្ញុំបាននិយាយពាក្យនឹងទៅកាន់អ៊ីគឹមអៀងប៉ុន្តែដល់ធៀបពីទៅវាមិនមែនអ៊ីគឹមអៀងលេខដែលគេឲ្យមកគឺលេខទូកអេនឆៃអៀងដែលនៅខាងណបៈសង្គ្រោះជាតិអញ្ចឹងហើយបានពាក្យនឹងបើយើងមើលទៅបើខ្ញុំបានស្ដាប់ពាក្យនឹងឡើងវិញទៅគឺឃ្លៀដែលនោះប៉ុន្តែបើយើងពីជប់អាពាក្យ ពីមាត់នៅទៅមុខឬក៏ជប់ទៅក្រោយវាមានន័យខុសគ្នាបានន័យថាកលែងណាមានដាក់ពេកភាពបោះឆ្នោតឲ្យទៅហើយបានដកឃ្លៀនតិចទៅបានថាអៀងឯងមិនបាច់ប្រាប់គីទេប៉ុន្តែមួយទៀតគឺថាឃ្លៀមួយទៀតថាកលែងណាមិនបានដាក់ពេកភាពបោះឆ្នោតឲ្យទៅអៀងឯងហើយបានដកឃ្លៀទៅថាមិនបាច់ប្រាប់គីទេឃ្លៀតែមួយទេប៉ុន្តែភ្ជាប់អាពាក្យព្រោះខ្ញុំនិយាយវាជប់គ្នាដែរណា បានជៀបនេះដែរអញ្ចឹងវាមានន័យផ្សេងហើយមានន័យផ្សេងអញ្ចឹងឲ្យនេះជាការគន់ច្រឡំមួយហើយខ្ញុំរៀបជូនថាខ្ញុំតាំងពីណាណៃមកនោះខ្ញុំអត់ដែលមានបានតាកតុងអីជាមួយលោកអេងឆៃអៀងទេហើយខ្ញុំក៏មិនដែលមានលេខលោកអេងឆៃអៀងអីដែរតាំងពីយូរដែរមកហើយនោះខ្ញុំដែរមានទេនឹងអញ្ចឹងមិនមែនថាគណៈបកសង្គ្រោះជាតិគាត់ឡើងសម្លេងហើយលោកឆ្លៀតឱកាសដើម្បីនឹងចូលរួមជាមួយគាត់អីដោយការចោទប្រកាន់អីនឹងហើយរៀបចំផែនការអីជ
ខ្ញុំបានមានបានប្រើពាក្យសង្គ្រោះជាតិទេក្នុងឃ្លាខ្ញុំដូចខ្ញុំបានជំរាបពីអញ្ចឹង ແລະស្គាល់គ្នាជាតាលើកឡើងថាມັນបានដាក់ពេកពីភាពនឹងជួយបោះមកគ្នាខាងនេះបានទេមិត្តភក្តិនោះគឺមិត្តភក្តិនៅខាងគណៈបកជាជនហ្នឹងឯងមិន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 មិត្តភក្តិនៅខាងគណៈបក
mình cả bọt tế lúc hay miền con cầm lăng và đạp ở vụt trời này chúng ta hãy đối với bàn chiên từ đó bàn hà nó đòi xa thà dừng khơi thà mình cả độ từ hỏi bàn tay mình cả bọt tế phong đáy ta mình cả bà rộng dạng ná bàn chiên từ đó cả bọt tế hỏi bà cầm lăng và đạp vụt trời nó mình về chia ca bớt tiệc thì chủ nghiệp chùn của thằng ngày bảy thằng ngày bốn nắng chủ nghiệp chùn thà ông cái rễ nhóm về màu pì khang còn quân chết sập mà để di rời thà bị báo ban ở nhà rồi nung hơi đào pì miền bắc chia rồi để hào ông cái rễ nó tập lập từ ông cái phiêu bình châu khang còn quân chết sập lúc ban cho màu cho màu tiệc nhom ở biển núi miền Lan nhận được nông miền Lan để xâm đáp thả màu đồng bầy rồi ông cái địa nó chỉ lập từ bên nhảy chống về miền Lan về đây một nông mục tiệc ấy nóng đồng bầy vô lực bật bên chia vì bị còn buồn lúc máu đồng bầy xâm thả ở ông cái địa nó từ lập từ ông cái phía bên chẳng thấy lúc phía bên để mưa máu hạ đôi chia miền cầm lăng ấy để màu là bất tiệp bất ấy thiệt biết về ẩn miền thì làn bỏ con quân chết sập để mò nước đấm bay mò hào ông cái ấy từ lập từ vinh đường thề miền miền tham một bất tiệp vì là nó ở thề và bà nơi về đại miền cả hạt cả giang đối chứ này lưu tham miền ca lưu thà ao lục từ bồng phư nơi sơn ông ca đi thì ấy đấm bay bắc quân là vứt chấm đuôn đập ram đam ấy chun từ đò sơn ông ca đi thì ta rồi nó giảm bớt hơi lục bàn bạc cột vật nút đáy rồi coi nhà nào bạn về miền bảy nhà nông phiêm tấu hay khi ông bàn tụ bám chia thà ở khi ông bạc cột vật cá lệ khi ông tụ bao chân nông khét tìm miền chơi nông khi ông có bàn bạc cột tụ ở sơn ông ca khét tìm miền chơi nông nông vật nông cá lệ nông cứ miền vật cá lệ nông bịa đầm ai vượt về nước bay đám khi ông ban bắc quân ở sơn ông ca khen tiền mình chơi từ tam bắt chia nương hơi hay từ lập một nông bình vĩnh cứ khi ông ban một bắc quân là vượt về những trầm đầm thì để nâu nông bình những miền trầm đầm khi ông ban giờ vượt nước tụ quân chun sơn ông ca để đi chân đi nông bình những vượt nước trầm đầm thì để
បើយើងសរុបទៅគឺអាវុធវែងហ្នឹងប្រហែលដើមហើយអាវុធខ្លីហ្នឹងមិនពេលដើមហ្នឹងគឺមកដល់ពេលនេះខ្ញុំបានប្រគល់អីចាប់សពគ្រប់អស់ហើយមិនមានស្អីដែលនៅក្នុងផ្ទះខ្ញុំទៀតទេបាទអញ្ចឹងការប្រគល់អាវុធបានធ្វើឲ្យប៉ុន្តែអង្គរៈរបស់លោកលើថាមានគេដកចេញទៅដែរអំពីរឿងហ្នឹងតើវាស្របគ្នាអញ្ចឹងតើដោយសាររឿងតាក់ទងនឹងរឿងអាវុធឬក៏រឿងដែលលោកត្រូវដកពីមុខតំណែងហ្នឹងឬក៏យ៉ាងណា បាទអានឹងវាអង្គរៈនឹងគឺបានត្រឡប់ទៅកងពលជិតសពនឹងវិញហើយដោយសារថាបើយើងនិយាយជាផ្លូវច្បាប់ខ្ញុំវាអត់មានតួនាទីអីទេទេដែលត្រូវមានអង្គរៈអង្គឯងនៅទីទេអញ្ចឹងគឺគិតថាឲ្យអង្គរៈនឹងត្រឡប់ទៅអង្គភាពហើយបានត្រឡប់ទៅអស់ហើយអត់មានអីនៅអីទេទេព្រោះហើយ បញ្ហាអង្គរៈនេះវាទាក់ទងនឹងតួនាទីរបស់ខ្ញុំដែរបាទបាទអញ្ចឹងនៅឆ្នាំ2018នេះដោយសារមានបញ្ហាស្មុគស្មាញយ៉ាងដូចនេះតើលោកនឹងត្រៀមប្រកួតប្រជែងនៅក្នុងការបោះឆ្នោតជ្រើសរើសសមាជិកសភាឬក៏ការបោះឆ្នោតសកលនៅពេលខាងមុខនេះបោះឆ្នោតជាតិខាងមុខនេះលោកនឹងត្រៀមប្រកួតប្រជែងនៅពេលនោះដែរឬក៏នឹងបញ្ឈប់គណៈបកបោះលោក បាទអត់មានបញ្ឈប់អីទេគឺថានៅតែដំណើរការជាប្រក្តីធម្មតាហើយនឹងគណៈបកផ្នែករួមជាតិនឹងចូលរួមប្រកួតប្រជែងក្នុងការបោះឆ្នោតតំណាងរាស្ត្រនៅឆ្នាំ2019នេះដល់8នោះដដែលបាទបាទខ្ញុំចង់ឲ្យលោកបានបញ្ជាក់ពីសារចុងក្រោយតើលោកមានអ្វីដើម្បីបញ្ជាក់បន្ថែមទៅលើរឿងរ៉ាវប្រហែលថ្ងៃកើតឡើងនេះបាទបាទខ្ញុំសូមជម្រាបជូនថាបញ្ហាដែល មានប្រមាណថ្ងៃនេះដែលមានមុននេះគឺថាទីមួយដោយការផ្ញើច្រឡំបើនិយាយមែនទេនោះផ្ញើច្រឡំខ្លួនខ្ញុំទេខ្ញុំផ្ញើច្រឡំទៅដោយសារថាអ៊ីគឹមអៀងហើយនឹងអេងចៃអៀងហើយដោយបានទទួលទូរស័ព្ទពីខាងក្រមការងារនឹងគឺឲ្យលេខមកគឺឲ្យលេខអេងចៃអៀងមកខ្ញុំក៏និយាយប្រាប់ទៅព្រមអត់បានមានស្អីទេអញ្ចឹងវា បញ្ហានឹងវាមិនមានជាស្អីដែលជាធំដុំអីទេដែលខ្ញុំមើលទៅហើយណាព្រោះដូចខ្ញុំបានជម្រាបហើយថាវាបើខ្ញុំទូមានវ័យដែលថាទៅរំលាយគណៈបកដើម្បីទៅចូលរួមឬក៏ទៅស្អីណានោះដូចខ្ញុំថាខ្ញុំទៅធ្វើអីបានប្រជាប័ត្របស់គណៈបកនោះវាសមាជសមាជធំមកបានអាចសម្រេចបានអញ្ចឹងករណីនឹងមិនមានទេក្នុង បញ្ហាទាំងអស់នេះគឺតែមានការព្រឹងច្រឡំអីអញ្ចឹងទៅហើយបានមានការដែលដកតំណែងដកអីនឹងទៅប៉ុណ្្នឹងទេបាទបាទសូមអរគុណច្រើនលោកញឹកប៊ុនឆៃប្រធានគណៈបកផ្នែករួមជាតិដែលបានផ្ដល់បទសម្ភាសន៍ជាមួយនឹង VOA សម្ដែងសាររដ្ឋអាមេរិកអញ្ចឹងសូមអរគុណបាទដល់ពេលវេលាដល់ហើយសូមជម្រាបលាលោកតែប៉ុណ្ណេះហើយសូមជម្រាបលាជូនរួមជាតិខ្ញុំសូមថែមមួយម៉ាត់សែមមួយម៉ាត់ ព្រោះខ្ញុំបានឃើញភ្នំពេញពុះលោកចោះថាខ្ញុំទៅថៃបាទខ្ញុំធៀបពីខ្ញុំអត់បានទៅថៃទេថ្ងៃហ្នឹងគឺខាងដែលភ្នំពេញពុះសាព័ត៌មាននោះលោកចោះមកដល់ផ្ទះដល់ផ្ទះទៅក្មេងដែលនៅបើកទ្វារក្នុងផ្ទះហ្នឹងដល់ឃើញអ្នកកសែតឯមកអញ្ចឹងទៅគាត់ក៏បានឆ្លើយថាអត់នោះទេដល់ទៅថៃបានហើយគាត់ឆ្លើយអញ្ចឹងទៅបាន ឃើញខាងក្នុងពេញពោះនោះចោះទៀតពេលខ្ញុំអត់មានបានទៅណាទេខ្ញុំនៅជាប្រក្តីធម្មតាដូចមិនមានស្អីទេដែលជាប្រហែលថ្ងៃនេះបាទបាទសូមអរគុណច្រើនលោកញឹកប៊ុនឆៃបាទសូមជម្រាបលាលោកជាថ្មីបាទសូមជម្រាបលាជូនលោកជាតិបាទលោកអ្នកនាងទៅបានស្ដាប់បទសម្ភាសន៍រវាងលោកសុកខេមរា នៃ VOA ជាមួយលោកញឹកប៊ុនឆៃប្រធានគណៈបកផ្នែករួមរួមជាតិអំពីការបដិសេធថាលោកមិនបានចូលរួមជាមួយគណៈបកសង្គ្រោះជាតិទេ លោកនាយនាង អាចស្ដាប់បទសម្ភាសន៍នេះឡើងវិញតាមរយៈគេហទំព័ររបស់ VOA ដែលមានអាសយដ្ឋាន khmer.voanews.com លោកនាយនាងជាទីមេត្រីលោកសំរងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិមកធ្វើទស្សនកិច្ចនៅរដ្ឋធានី Washington ដើម្បីពិភាក្សាការងារជាមួយនឹងស្ថាប័ននានារបស់សហរដ្ឋអាមេរិក លោកនឹងផ្ដល់បទសម្ភាសន៍របស់ VOA ក្នុងពេលបន្តិចទៀតនេះបន្ទាប់ពីបញ្ចប់កម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA តាមរយៈវិទ្យុនៅម៉ោង 9:30 នាទីនៅរាត្រីនេះសូមលោកអ្នកនាងរង់ចាំទស្សនាបទសម្ភាសន៍នេះតាម Facebook របស់ VOA ដែលប្រិយមិត្តអាចចូលទៅទស្សនាបានតាមរយៈអាសយដ្ឋាន facebook.com/voakhmer
តទៅទៀតនេះលោកឈឹមសុមេតនឹងជួបព័ត៌មានអន្តរជាតិសង្ខេបបញ្ចប់ចាសសូមអញ្ជើញលោកសុមេតអរគុណមនុស្សរាប់រយនាក់បានប្រមូលផ្តុំគ្នានៅក្នុងទីក្រុងអូឡង់ដូរដ្ឋ Florida កាលពីថ្ងៃច័ន្ទម្សិលមិញដើម្បីរំលឹកខួបមួយឆ្នាំនៃការបាញ់ប្រហារនៅឯក្លឹបរាត្រី Pulse ដែលជាក្លឹបរាត្រីសម្រាប់មនុស្សភេទទី3ដែលបានធ្វើឲ្យមនុស្ស49នាក់ស្លាប់និងមនុស្ស53នាក់ផ្សេងទៀតរងរបួសមនុស្សម្នាបានដាក់ផ្ការូបគំនូរនិងទង់ពណ៌អិនធនូដែលតំណាងឲ្យចលនាសិទ្ធិមនុស្សភេទទី3នៅឯក្លឹបរាត្រីនោះហើយមនុស្ស49នាក់ទៀតស្លៀកសម្លៀកបំពាក់ពណ៌សមានស្លាបដូចជាទេវតាឈរព័ទ្ធជុំវិញក្លឹបរាត្រីនោះក្លឹបរាត្រីនេះបានបើកម៉ោង2ព្រឹកថ្ងៃច័ន្ទម្សិលមិញដែលជាម៉ោងដែលការវាយប្រហារបានកើតឡើងកាលពីឆ្នាំមុនដើម្បីទទួលសាច់ញាតិជនរងគ្រោះនិងអ្នកដែលនៅរស់ពីការបាញ់ប្រហារនេះធ្វើពិធីរំលឹកខួបជាលក្ខណៈឯកជននេះដោយនៅពេលនោះឈ្មោះជនរងគ្រោះដែលស្លាប់ទាំង49នាក់ត្រូវគេអានឮបន្ទាប់មកពិធីបុណ្យរំលឹកវិញ្ញាណខន្ធត្រូវបានប្រារព្ធឡើងដែលមានការចូលរួមពីមន្ត្រីរដ្ឋាភិបាលប្រចាំទីក្រុងអូឡង់ដូផងដែរលោកប្រធានាធិបតីដូណាល់ត្រាំបានសរសេរនៅលើប្រព័ន្ធ Twitter ដោយមានបង្ហោះរូបថតរបស់ជនរងគ្រោះទាំង49នាក់កាលពីថ្ងៃចាំសមិញថាយើងនឹងមិនបំភ្លេចជនរងគ្រោះដែលបានបាត់បង់ជីវិតកាលពីមួយឆ្នាំមុននៅក្នុងការបាញ់ប្រហារនៅក្លឹបរាត្រី Pulse នោះទេលោក Michel Barnier ប្រធានអ្នកចរចារបស់សហភាពអឺរ៉ុបអំពីការចាក់ចែងរបស់ប្រទេសអង់គ្លេសពីសហភាពអឺរ៉ុបដែលថា Brexit បាននិយាយប្រាប់ពួកអ្នកកសែតនៅក្នុងទីក្រុង Brussels ប្រទេស Belgium នៅសប្តាហ៍នេះថាខ្ញុំមិនអាចធ្វើការចរចាជាមួយខ្លួនខ្ញុំបានទេលោកបាននិយាយមិនមែនតែម្នាក់ឯងទេក្នុងចំណោមប្រជារាស្ត្រអឺរ៉ុបដែលគ្មានការអត់ធន់លោកស្រី Mahed McGuinness អនុប្រធាននៃសភាអឺរ៉ុបបានមានប្រសាសន៍ថាយើងកំពុងរងចាំប្រទេសអង់គ្លេសមកកាន់សុខចរចាហើយបង្ហាញឲ្យបានច្បាស់លាស់អំពីអ្វីដែលពួកគេបានធ្វើរួចហើយពីវេលាជិតអស់ហើយសម្រាប់ Brexit វាជាភាពច្បុកច្បល់មួយហើយមិនមែនជាការច្បុកច្បល់មួយរបស់សហភាពអឺរ៉ុបទេប្រទេសអង់គ្លេសត្រូវតែចាប់ផ្ដើមកិច្ចចរចាជាផ្លូវការអំពីការចាក់ចែងរបស់ផងខ្លួនពីសហភាពអឺរ៉ុបនៅសប្តាហ៍ក្រោយក៏ប៉ុន្តែបើតាមពួកមន្ត្រីបានឲ្យដឹងថាមិនទាន់មានថ្ងៃខែពិតប្រាកដដែលកំណត់ឲ្យលោកសេនាយករដ្ឋមន្ត្រីសេរីសាមេខិតខំបង្កើតរដ្ឋាភិបាលភាគតិចមួយហើយយល់ព្រមឲ្យមានការបោះឆ្នោតឲ្យមានការរៀបចំការបោះឆ្នោតមួយជាមួយពួកសហភាពនិយមនៅក្នុងប្រទេសអៀរឡង់ខាងជើងដើម្បីធ្វើឲ្យមានរដ្ឋាភិបាលភាគតិចមួយនៅក្នុងសភាតំណាងរាស្ត្រនៃប្រទេសអង់គ្លេសកម្មវិធីផ្សាយរបស់ VOA នៅរាត្រីនេះចាប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រ khmer.voanews.com ហើយនៅវេលាព្រឹកស្អែកសូមលោកអ្នកនាងរង់ចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់យើងខ្ញុំពីម៉ោង 5 ដល់ម៉ោង 5:30 នាទី